ថ្ងៃទី8ខែមករាឆ្នាំ2019កន្លងទៅនេះរថភ្លើងទំនើបចំនួន3គ្រឿងរបស់ក្រុមហ៊ុន Royal Railway បានដឹកពីប្រទេសមិចស៊ិកមកដល់កំពង់ផែស្វយ័តក្រុងព្រះសីហនុហើយដែលក្រុមហ៊ុននេះនឹងដាក់ឲ្យដំណើរការនៅពេលឆាប់ៗខាងមុខនេះសបស្រាយផលិតផលលោកអ្នកនៅទីនេះទំនាក់ទំនងទូរស័ព្ទលេខ015 50 92 92លោកចនការីនាយកប្រតិបត្តិក្រុមហ៊ុន Royal Railway បានឲ្យអ្នកសារព័ត៌មានដឹងថារថភ្លើងស៊េរីទំនើបចំនួន3គ្រឿងនេះក្រុមហ៊ុនបានបញ្ជាទិញពីប្រទេសមិចស៊ិកហើយនឹងត្រូវយកមកប្រើប្រាស់សម្រាប់ដឹកអ្នកដំណើរពីស្ថានីយ៍រថភ្លើងភ្នំពេញឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញពីស្ថានីយ៍រថភ្លើងភ្នំពេញឆ្ពោះទៅកាន់ក្រុងប៉ោយប៉ែតនិងពីស្ថានីយ៍ភ្នំពេញឆ្ពោះទៅកាន់ក្រុងព្រះសីហនុរថភ្លើងទំនើបនេះមានបណ្ដោយប្រវែង18ម៉ែត្រទទឹង2ម៉ែត្រកន្លះអាចដឹកភ្ញៀវបានចំនួន78នាក់និងល្បឿន80ទៅ100គីឡូម៉ែត្រក្នុង1ម៉ោងនិងមធ្យមពី70ទៅ80គីឡូម៉ែត្រក្នុង1ម៉ោងទៅតាមស្ថានភាពផ្លូវគូបញ្ជាក់ផងដែរថារថភ្លើងទំនើបថ្មីទាំង3គ្រឿងនេះមានក្បាលម៉ាស៊ីនខាងមុខ1និងខាងក្រោយ1ហើយជារថភ្លើងដែលបំពាក់ដោយបច្ចេកវិទ្យាចុងក្រោយបំផុតប្រកបដោយសុវត្ថិភាពខ្ពស់និងទំនើបមានទាំងទ្វារស្វ័យប្រវត្តិជណ្ដើរកៅអីម៉ាស៊ីនត្រជាក់បន្ទប់ទឹកកន្លែងដាក់អីវ៉ាន់ប្រព័ន្ធអ៊ីនធឺណិត Wi-Fi ទូរទស្សន៍និងប្រព័ន្ធផ្ដល់ព័ត៌មានតាមវីដេអូទៀតផង